ទីបំផុតប្រទេសដែលប្រឆាំងនឹងຝាំងឡង់ហើយនឹងស៊ុយអែតបានឲ្យចូលជាសមាជិកអង្គការ NATO ឥឡូវនេះបានយល់ព្រមគាំទ្រហើយប្រធាននាយដ្ឋមន្ត្រីទូគីលោកតៃជីបអេដ وكان ការិយាល័យថ្ងៃអังกฤษបានដកចេញការប្រឆាំងចំពោះរបស់លោកដើម្បីប្រទេសស៊ុយអែតក្នុងຝាំងឡង់ចូលជាសមាជិកអង្គការ NATO ក្រោយបានជួបពិភាក្សាជាមួយនឹងមេដឹកនាំប្រទេសក្នុងតំបន់ Nordics ទាំងពីរនៅទីក្រុង Madrid ក៏ឡងមឹកលោក Edokan បានបកស្រាយសំចោលរបស់ប្រទេសទាំងពីរនេះយ៉ាងច្បាស់បើទោះបីជាមានការអំពាវនាវពីសម្ព័ន្ធមិត្ត NATO ឲ្យបើកផ្លូវសម្រាប់ពួកគេចូលក្នុងសម្ព័ន្ធមិត្តយោធានេះក្ដីតូគីដែលជាសមាជិក NATO បានបោះឆ្នោតប្រឆាំងចំទាស់ប្រទេសហ្វាំងឡង់និងស៊យអែតចូលក្នុងសម្ព័ន្ធមិត្តយោធាលោកខាងលិចដោយសារតែច្បាប់តម្រូវឲ្យរដ្ឋជាសមាជិកទាំងអស់គ្រប់គ្រងតុល្យភាពសមាជិកថ្មី កាលពីថ្ងៃអង្គារការិយាល័យរបស់លោកអឌុកាន់បាននិយាយថាខ្លួនបានចូលព្រមគាំទ្រសំណើរបស់ប្រទេសទាំងពីរចូលក្នុងអង្គការនេះដោយថារដ្ឋាភិបាលទីក្រុងអង្ការ៉ា បានតតុលអ្វីដែលខ្លួនចង់បានហើយការយល់ដឹងនេះបាននិយាយនៅមុនជំនូបកំពូលនៅទីក្រុងអ៉ត្លិតថាទូគីបានធ្វើឲ្យមានការរីកចម្រើនខ្លាំងក្នុងការប្រយុទ្ធតុលនិងអង្គការភេរវកម្មក៏មករដ្ឋាភិបាលទីក្រុងអង្ការ៉ាបានចោតប្រទេសហ្វាំងឡង់និងសៃអែតថាបានបដិលទីជំរឿកស្វត្ថិភាពដល់ពួកយុទ្ធជនខូតដែលបានធ្វើការបោះបោររ៉ាប់ទុស្សវ័តប្រឆាំងនឹងទូគីប្រទេសក្នុងរំបានណដិចទាំងពីរក៏បានចូលព្រមដោយ ជិញការហុំព័ទ្ធការដឹកជញ្ជូនសព្វីវត្តទៅកាន់ប្រទេសទូគីផងដែរដែលត្រូវបានដាក់ជាការឆ្លើយតបទៅនឹងអន្តរាគមយោធាទូគីចូលសេរីនៅឆ្នាំ2019កប៉ាល់អังกฤษទូគីបានចោះហត្រែកាលើអនុសាសរណៈនៃការយកយុលគ្នាមួយជាមួយនឹងប្រទេសស៊យអែតនិងហ្វាំងឡង់ដើម្បីគ្រប់ត្រការអញ្ជើញប្រទេសស៊យអែតនិងហ្វាំងឡង់ចូលជាសមាជិកអង្គការ NATO សម្ព័ន្ធណាតូទាំងអស់រួមទាំងអង់គ្លេសបារាំងអូស្ទ្រីយ៉ាកិច្ចប្រជុំព្រៀងនេះចំលនការនេះកើតឡើងក្រោយអគ្គលេខាធិការអង្គការណាតូលោកចេន Stotenberg បានសម្របសម្រួលឲ្យមានកិច្ចពិភាក្សានៅទីក្រុងម៉ា дри តរវាងលោកអឺដ وكان និងមេដឹកនាំស៊ុយអែតនិងហ្វាំងឡង់លោកបាននិយាយថាខ្ញុំស្ប ਾਈ ចិត្តដែលប្រកាសថាយើងឥឡូវមានកិច្ចប្រជុំព្រៀងមួយដែលត្រូវទ្រុះត្រាយសម្រាប់ស៊ុយអែតនិងហ្វាំងឡង់ចូលក្នុងអង្គការណាតូកិច្ចប្រជុំព្រៀងនេះដោះស្រាយ តកង្វាលរបស់ទូគីរូមីនការនាំចេញសិពវិទនិងការប្រយុទ្ធប្រឆាំងអំពើភេរវកម្មនាយករដ្ឋមន្ត្រីស៊ៃអែតការីបិត្ឆៃអังกฤษបានអបអរសាទរជាកិច្ចប្រំពៃល្អណាស់ជាមួយនឹងទូគីតែថាស៊ៃអែតមិនបានធ្វើសម្បទានចរន្តពេកដល់លោកអេដូកានូទីនាយករដ្ឋមន្ត្រីអង់គ្លេសលោកបុរីចនសុនក៏បានស្វាគមន៍ ចំពោះកិច្ចព្រមព្រៀងនេះបានមានន័យថាសមាជិករបស់សេអតនិងຝាំងឡង់នឹងធ្វើឲ្យសម្ព័ន្ធភាពរបស់យើងកាន់តែរឹងមាំនិងមានសុវត្ថិភាពឡើង។លោកអេរូកានត្រូវរំពឹងថានឹងជួបពិភាក្សាជាមួយនឹងប្រធានាធិបតីអាមេរិកជូវ៉ៃដិននៅថ្ងៃពុ த் ក្រោយចំណុះកម្ពុជាណាតូ។ សម្ជាថារដ្ឋាភិបាលអាមេរិកបានដាក់ទណ្ឌកម្មលើទូគីដោយសារតែរដ្ឋាភិបាលទីក្រុងអង្ការ៉ាបានតែងប្រព័ន្ធការពីកម្ជួយទំនើបពីរុស្ស៊ីកាលពីឆ្នាំ2019ការតែងនេះនាំឲ្យអាមេរិកទម្លាក់ទូគីចេញពីកម្មវិធីយន្តហោះប្រភេទ F-35 និងការដាក់រឹតបន្តពិញកម្មលើទីផ្សារទាំងនិងពក្ដួងសម្ពារយោធាទូគី ទិញជាជាងនារដ្ឋបិបាលទីក្រុងវ៉ាស៊ីនតោនក៏បានឲ្យសញ្ញាថាខ្លួនអាចຕົកចំនួននេះនៅមួយផ្នែករដ្ឋបិបាលរបស់លោកបៃដិននឹងថ្លឹងថ្លែងអំពីលັດតិភាពកត់ពងយន្តហោះ F16 ចំនួនចាស់ជាងដើម្បីឲ្យទូគីផ្លាស់ប្តូរកងយន្តហោះចាស់ៗរបស់ខ្លួនចម្ពោះអនាគតបរមនេះសំដៅចាប់ការប៉ុនប៉ងជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា